ដែលឡាយតាក់ទងទៅនឹងការនាំចូលនៅឆ្នាំកសកម្មនិងសារធាតុគីមីកសកម្មគ្រប់ប្រភេទវាគឺជាក្តីព្រួយបារម្ភមួយសម្រាប់ការអប់រំតម្រង់ទិសឆ្ពោះទៅរកការទុកដាក់ប្រើប្រាស់ឲ្យមានសុវត្ថិភាពនិងប្រសិទ្ធភាពមន្ត្រីកសិកម្មបានបង្ហាញអំពីការសង្កេតឃើញថាការប្រើប្រាស់ថ្នាំកសិកម្មនិងជីកសិកម្មវត្ថុធាតុដើមឬក៏សារធាតុកសិកម្មនិងសមាសធាតុនៃផ្សេងផ្សេងនៃថ្នាំកសិកម្មជីកសិកម្មគ្រប់ប្រភេទដែលបានប្រើប្រាស់ជាធាតុចូលទៅក្នុងផលិតកម្មកសិកម្មត្រូវបានលាបផ្សំផលិតនិងប្រើប្រាស់យ៉ាងទូលំទូលាយដោយកសិករនិងធ្វើចរាចរទៅលើទីផ្សារទូទាំងប្រទេសមានចំនួនកើនឡើងជាលំដាប់ហើយការប្រើប្រាស់ធាតុចូលទាំងនេះក៏កំពុងបំពេញតួនាទីយ៉ាងសំខាន់ក្នុងការរួមចំណែកគាំទ្រគោលនយោបាយនិងយុទ្ធសាស្ត្រអភិវឌ្ឍកសិកម្មក្នុងក្របខ័ណ្ឌសន្តិសុខសុវត្ថិភាពស្បៀងក៏ប៉ុន្តែវាគឺជាហានិភ័យខ្ពស់ក្នុងការបង្កឲ្យមានផលប៉ះពាល់ទៅដល់គុណភាពដីសុខភាពនិងបរិស្ថានលោកប៉ាន់ប៊ុនធឿនអនុប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសំរាបបានបន្តឲ្យដឹងថាកន្លងមកថ្មីត្បិតតែវិធានការច្បាប់ស្តីពីការធ្វើអាជីវកម្មនិងការប្រើប្រាស់សម្ភារៈកសិកម្មត្រូវបានផ្សព្វផ្សាយដល់ប្រជាជនមហាជនតាំងពីឆ្នាំ2002ក៏ប៉ុន្តែរហូតដល់ពេលបច្ចុប្បន្ននេះគេនៅតែសង្កេតឃើញមានអាជីវករអសិលធម៌មួយចំនួននៅតែប្រព្រឹត្តអំពើលួចលាក់ដោះដូរសម្បកវេចខ្ចប់លួចផលិតខ្លែងបន្លំគុណភាពដែលលើសពីនេះជីកសិកម្មនិងថ្នាំកសិកម្មក្នុងចំនួនដ៏ច្រើនបច្ចុប្បន្នកំពុងនាំចូលដោយលួចលាក់និងត្រូវបានដាក់តាំងលក់នៅតាមដេប៉ូមួយចំនួនជាប្រភេទថ្នាំកសិកម្មស្ថិតនៅក្នុងបញ្ជីហាមឃាត់និងថ្នាំកសិកម្មខ្លះទៀតកំពុងបានចុះបញ្ជីបកប្រែជាភាសាខ្មែរនៅឡើយដែលទាំងនោះគឺជាបញ្ហាប្រឈមចំពោះមុខសម្រាប់មន្ត្រីជំនាញនីតិកម្មកសិកម្មចាប់វិធានការបង្ក្រាបបទល្មើសនិងធ្វើដំណោះស្រាយតាមច្បាប់ជាធរមានលោកភុំរាប្រធាននាយកដ្ឋាននីតិកម្មកសិកម្មបានបង្ហាញយ៉ាងថាក្នុងបច្ចុប្បន្ននេះកម្ពុជាបានជំរុញការវិវត្តពីការធ្វើកសិកម្មតាមផែនការបម្រើសេដ្ឋកិច្ចត្រូវការក្នុងគ្រួសារនិងក្នុងស្រុកឲ្យទៅជាការធ្វើកសិកម្មដំណើរធ្វើអាជីវកម្មនាំចេញទៅកាន់ក្រៅប្រទេសដូច្នេះតម្រូវការនាំចូលជីកសិកម្មនិងថ្នាំកសិកម្មមានទំហំធំឡើងជាលំដាប់ការមុនយើងធ្វើកសិកម្មថាបងធ្វើកសិកម្មដើម្បីចំគ្រួសារចំបងប្អូននៅក្នុងគ្រួសារបងយើងឲ្យមានភោគគ្រប់គ្រាន់តែប៉ុណ្ណឹងទេប៉ុន្តែសប្ដាហ៍នេះយើងបានជំរុញឲ្យទៅជាកសិកម្មដើម្បីធ្វើពាណិជ្ជកម្មអញ្ចឹងហើយការតម្រូវការធានចូលរបស់យើងពីថ្ងៃទៅថ្ងៃគឺថាមានចំនួនធំធេងណាស់តែសប្ដាហ៍នេះការប្រើប្រាស់ថ្នាំកសិកម្មនិងជីកសិកម្មទូទាំងប្រទេសរបស់យើងនេះគឺថាមានការការឡើងជាលំដាប់ពីថ្ងៃទៅថ្ងៃរហូតដល់សប្ដាហ៍នេះខ្ញុំសូមជម្រាបជូនថាជីដែលយើងនាំចូលពីបរទេសក្នុងមួយឆ្នាំប្រហែលជាលានតោនហើយថ្នាំកសិកម្មតថ្ងៃនេះក៏អញ្ចឹងដែរពី50,000តោនណាដូច្នេះឃើញថាកម្ពុជានេះប្រសិនណាបើយើងត្រូវការជំនួយកាយយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងឲ្យយើងមានប្រសិទ្ធភាពល្អដើម្បីការពារនៅផលប្រយោជន៍របស់កសិករក៏ដូចជាបរិស្ថានសុខភាពទីទូទៅគឺថាយើងជួយផ្ទះអភិវឌ្ឍន៍នៅថ្ងៃអាមុខលោកពឹងប្រកាសអភិបាលរងខេត្តសំរាបបានបង្ហាញថាវគ្គអប់រំនេះធ្វើឡើងដោយស្ថិតនៅក្នុងគំបំណងគាំទ្រគោលនយោបាយជំរុញការប្រើប្រាស់សក្តានុពលនៃវិស័យកសិកម្មឲ្យមានប្រសិទ្ធភាពដើម្បីអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិដោយរួមទាំងការធានាគ្រប់គ្រងសម្ភារៈកសិកម្មប្រកបដោយសុវត្ថិភាពប្រសិទ្ធភាពនិងសង្គមភាពជាមួយនឹងរមណីយដ្ឋានអន្តរជាតិផងដែរព្រមជាមួយនឹងនេះគឺកាត់បន្ថយហានិភ័យ
ដែលបង្កដល់ការប្រើប្រាស់ថ្នាំកសិកម្មជីកសិកម្មដើម្បីជាប្រយោជន៍ដល់កសិករនិងប្រជាពលរដ្ឋទូទាំងប្រទេសដោយធានាបាននូវសន្តិសុខស្បៀងសុខភាពសាធារណៈនិងនិរន្តរភាពបរិស្ថាន។